Som chirip su pre mat tuske chun chiti karop nung chiti metrai som swa kong makan kamiti serti menut robot popular magazine. Lai kamiti ni miri pe sam somneti yung pa sam kantaler podemin sangkum podemin kom san podemin thamai play play nung chomai chop nung kanong kamiti kuy jeung nung nom luong ne ban squan nung ban tis chol la bay la bay nung kanong prote kamchia. Doi chnei mon nung te chirip podemin pusda som luong ne ning te chirip mitaka podemin sam kan chi mon san. Of all Sato, Prakako, Kamako, Kamakarani, Langdom, Rokas, Pidola, Hai. Who also saw, look up the bass rock wake, main come free non, non perigin, and con con toy toy and feet, the full kangis and comb. Means on the tan, Knum kid the rasm diamond, but like Knum and some like Knumchi, but the robot him pay. Like who? Sustrabinate card, mock me rim light of feet, and me rim chill the hot dog of Ramboon. Club Ramboo can line the Campuchia, but band way and like cut break, non coy con and check at night. លោកអ្នកនាងជាទីមេត្រីបន្ទាប់ពីបានជ្រាបមេតិការព័ត៌មានសំខាន់ៗប្រចាំសប្តាហ៍នេះតបន្ទាប់សូមទស្សនាព័ត៌មានសង្គមដោយតទៅអបអសាទរឆ្នាំ2026ប្រាក់ខែគោលកម្មករកម្មការនីឡើងដល់ 192 ដុល្លារលើទឹកប្រាក់ 100 កាសិបដុល្លារទៀតដូច្នេះចាប់ពីថ្ងៃទី1ខែមករាឆ្នាំ 2026បងប្អូនកម្មករនិយោជកផ្នែកវិជ្ជាណភ័ណ្ឌកាត់ដេនិងផ្លាស់ស្បែកជើងនិងមានប្រាក់ឈ្នួលអបអបរមាឬប្រាក់ខែគោលចំនួន 180 ដុល្លារក្នុងមួយខែចំពោះកម្មករនិយោជកពេញសិទ្ធនិងចំនួន 180 ដុល្លារក្នុងមួយខែចំពោះកម្មករនិយោជកសាកល្បង ក្នុងថ្នាក់រៀនទៀតសោតាមតុកនីមួយៗត្រូវឲ្យសិស្សអង្គុយតែម្នាក់ប៉ុណ្ណោះដោយតុកកន្លែងឆ្លាស់គ្នាដើម្បីរក្សាគម្លាតស្វត្ថិភាពក៏ដូចជាគោលការណ៍នានារបស់ក្រសួងអប់រំយុវជននិងកីឡាជាចាំបាច់ជាក់ស្ដែងវិទ្យាល័យសន្តិគតិប្រិបបណ្ឌិតបូរនីហ៊ុនសែនដើមរឹះដែលមានទំព័រ Facebook តាមមតិភាពចូលរៀនថ្ងៃដំបូងសិស្សសាលាម្នាក់ៗមានវ័យត្រាសម្គាល់ទៀតផងនៅព្រឹកថ្ងៃច័ន្ទទី7កញ្ញានេះសាលារៀនមួយចំនួននៅក្នុងប្រទេសកម្ពុជាបានបើកដំណើរការឡើងវិញដំណាក់កាលទី2បន្ទាប់ពីបានបិទទ្វារអស់រយៈពេល 6 ខែតាមការបញ្ជាក់របស់ក្រសួងអប់រំយុវជននិងកីឡាការបើកដំណើរការឡើងវិញនេះសាលាត្រូវអនុវត្តនៅស្តង់ដារអនាម័យតាមគោលការណ៍ប្រតិបត្តិស្តង់ដារ SOP របស់សាសនាសិស្សត្រូវរក្សាគម្លាតសុវត្ថិភាពយ៉ាងហោចណាស់ 2 ម៉ែត្ររៀបចំចំណុចណាដោយកំណត់សិស្សមិនឲ្យលើសពី 15 ទៅ 20 នាក់ក្នុងមួយថ្នាក់សិស្សានុសិស្សទាំងអស់មុនពេលចូលសាលាតម្រូវឲ្យមានការវាស់កម្ដៅវ័យត្រាសម្គាល់លាងសម្អាតដៃកម្ចាត់មេរោគពាក់ម៉ាស់ឬរបងមុខកាត់បន្ថយការប្រមូលផ្ដុំជាដើមសូមជម្រាបថាការបើកទ្វារសាលារៀនឡើងវិញនៃគ្រិស្តសាសនាសាររដ្ឋអនុវត្តសម្រាប់តែថ្នាក់ទី 9 និងទី 12 តែប៉
Bất
លោកអភិបាលស្រុកវៃក្មេងនាំភារយានិងកូនតូចៗទាំងពីរចុះធ្វើការងារសង្គមលោកខឹមហ្វីណង់អភិបាលស្រុកវៃក្មេងនៃស្រុកបន្ទាយស្រីកំពុងតែមានប្រជាប្រិយភាពខ្លាំងនិងទទួលបានការគាំទ្រពេញទំហឹងពីសំណាក់ប្រជាជនព្រោះតែគំនិតនៃការដឹកនាំប្រកបដោយការច្នៃប្រឌិតនាំឲ្យភូមិឃុំមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃយ៉ាងណាមិញត្រូវតែបានឃើញលោកអភិបាលស្រុករូបសង្ហាខាងលើចុះបំពេញកាតព្វកិច្ចរៀងរាល់ថ្ងៃកំរោបង្
បើក្រឡេកទៅមើលភារកិច្ចរបស់លោកវិញមានសម្រស់ស្រស់ស្អាតកាយវិការសមសួនស័កសមទៅនឹងលោកណាស់រីឯកូនកោទាំងពីរវិញក៏កាន់តែគួរឲ្យស្រឡាញ់ថែមទៀតផងគួរឲ្យដឹងថាលោកខុនហ្វីណុងបានចូលកាន់តំណែងជាអភិបាលស្រុកបន្ទាយស្រីខេត្តសៀមរាបមានរយៈពេលទៅតែជាមួយឆ្នាំប៉ុណ្ណោះប៉ុន្តែលោកបានសាងស្នាដៃជាបន្តបន្ទាប់គួរឲ្យសរសើរ លោកគឺជាស្ថាបនិកនៃគម្រោងផ្ទះមួយអំពូលមួយជាស្ថាបនិកធ្វើស្រែសង្គមចែកគ្នាហូបចែកគ្នារស់និងថែមទាំងធ្វើឲ្យភូមិព្រះដាក់ដែលស្ថិតនៅក្នុងស្រុកបន្ទាយស្រីខ្លះជាភូមិគំរូទីមួយនៅក្នុងប្រទេសកម្ពុជា ព្រឹត្តិការណ៍ទស្សនកិច្ចជនបន្តពីបានជ្រាបព័ត៌មានសង្គមសំខាន់ៗប្រចាំសប្តាហ៍នេះជាបន្តនេះខ្ញុំបាទសូមបង្វែរអារម្មណ៍ព្រឹត្តិការណ៍ទៅតាមដានទស្សនាព័ត៌មានសិល្បៈកំសាន្តក្នុងសប្តាហ៍នេះវិញម្ដងចង់នឹងថាតើមានរឿងរ៉ាវអ្វីខ្លះនោះសូមតាមដានជាបន្តបន្តដូចតទៅ អ្នកគ្រប់គ្រងសង្ស័យអោស្គុនកញ្ញារៀបចំពិធីខួបកំណើតនៅស្ថានទូតកម្ពុជាលំដាប់ផ្កាយ5 មានឈ្មោះជាតារាល្បីលំដាប់ប្រទេសក៏ពិតមែនតែអោស្គុនកញ្ញាកម្រនឹងរៀបចំពិធីខួបកំណើតធំដុំដោយមិត្តភក្តិដតីណាយ៉ាងណាមិញខួបកំណើតឆ្នាំនេះតារាចម្រៀងស្រីរូបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងសង្ស័យខ្លាំងថានាងអាចនឹងរៀបចំពិធីធំដុំព្រោះថ្មីៗនេះគេឃើញនាងបង្ហោះសារផ្លៃផ្លៃនិងឈោថតនៅពីមុខស្ថានទូតលំដាប់ផ្កាយ5មួយក្នុងរាជធានីភ្នំពេញតារាចម្រៀងអោស្គុនកញ្ញាបានបង្ហោះសារជាមួយនឹងរូបភាពជាច្
ការលើកឡើងរបស់តារាចម្រៀងរូបនេះត្រូវបានមិត្តភក្តិក៏ដូចជាអ្នកគាំទ្រមានការចាប់អារម្មណ៍និងសង្ស័យគ្រប់គ្នាថានាងនឹងជ្រើសរើសយកសថាគារខាងលើនេះសម្រាប់ធ្វើពិធីក្នុងថ្ងៃពិសេសនោះដែលថ្ងៃពិសេសរបស់នាងគឺគ្មានអ្វីក្រៅពីពិធីខួបកំណើតឡើយគួរឲ្យដឹងដែរថាសម្រាប់ថ្ងៃកំណើតរបស់អល់ស៊ុនកញ្ញាត្រូវបានគេដឹងថានៅថ្ងៃទី14ខែកញ្ញាខាងមុខនេះដែលជារៀងរាល់ឆ្នាំនាងតែងទទួលបានការសុរប្រាយពីសំ
อสกุลกัญญาลังจบสถานที่การเลือกน้องกบบอมน้องเอาไว้โดยปิดประกาศนุ่นไหลมิ้นสนิตาท้าขยมจีดาราสัมไดแมนปิดแต่ขยมมันสัมไดจิมวยจิวดเปิดบอกขยมเตะในโลกปัจจุบันสังคมทำไมนี่กำปองมีเรื่องจุลจบมุ้ยบานการล้างมันต่อไปเพย์คอนเฟสชั่นบานบางห้องเรื่องราวอาจกำบังดาวรูซากมุ้ยแต่ตัวหนึ่งสไนฮาไตรเก้าได้เพย์นุกบานสุดเซคหนองในบัญชีบัญชีงดึกดองท่านเนี่ยได้เชียร์จนตีใบโจที่จะได้ขนมชีวิตกรูซาหรือบอกเก๋เมียนรูปทอดสลัดหนึ่งกระม้าได้ในเลขอินเทอร์เน็ตจิจารันบานโยธารูปผิวกระม้านุตั้งออริจินีกระม้าเมียนโซนิตาแต่อย่างนั้นเพย์นุกมันบานมันเจ๊ชุ่มมุชมาลอยขณะเรื่องราวอัศรมุนิกงปงตระบันเนปราประมันไอสังกุมนองคณีใจรมเลยต่อคณีปรุงปริศเมียนโซนิตาบันเจงมกปะในแซดหนึ่งรีบรอบท้าจูนจมพุเนคลาหานวิพีสังกุมเฟซบุ๊กแต่งลายขยมบันตัวสาหนังกาแตะตองปีมดแผลเนกอมโตรจานแมนเทนปราขยมปีเรื่องได้เนคลาหานวิพีสังกุมเฟซบุ๊กกงปงจูโรจบอลเลอร์เฟซบุ๊กไงนี่รู้ขยมกระโจตมือเพย์คอมเฟชชั่นได้เชี่ยกันไลน์ดามไฮด์มันกูอาเชื่อท่าสังกุมเยิ้งประชีจนเยิ้งจมพุแต่มันดึกประเภทหนึ่งมันมีนการกระตัวแต่สอดลื่นหัวกาสมานมันจับตรำนังเต๋เนี่ยตั้งนุกบานเซคอมเมนต์มักเลอรูพีฟได้นิ่งขยมบานบางห้องนี้ไปทางไหนตรองดีติดให้กำปองแต่โจลุกล้อยเนื้อกาเผาจ่าจ่าระบอนิ่งขยมแทนติดสอดแต่โรคเฮงเฮ้ยนี่แมนแตนเฮ้ยอังทามแมนแมนมีปุ่ดดาราตายจังควักใดแมนบานโยกระบอกเก๋จะร่างโมฮาจะร่างจะร่างจมไหลพเนจรสังแต่มันเจือท้าเนี่ยเฮียนเปกสมนุติมวยสัวท้าเนี่ยประกอบจัดมาเลยเซคอมเมนต์พ้องใจจมเลยพ้องแซนนั่งเจ้าประมาทตมเละกำหอบหมอกขยมจองบานไว้ดังนี้ดังจริงขยมขลุ่นไอเตียดไอนาพอตังหรือตามเกยตามไอสมนุติปีสัวทานเนี่ยประกอบอธาเรื่องแต่บองใส่หรือปอนใส่นุ๊กใจดมเละเลยเพย์คอมเฟสชั่นนั่งจีเรื่องปัดโจบ่าวเบียกรอนตายจิกาสเซจิงปีกาสระมาสระไม่ระบ้อนเนี่ยในปนมันเนี่ยนุ๊กโจบ่าวกาสเซนุ๊ก
គ្រាន់តែជារឿងប្រឌិតដើម្បីទទួលបានការចាប់អារម្មណ៍អ្នកមានគិតចំពោះចំណុចនេះទេសំណួរទី3សួរថាម្ចាស់ Page Confession នឹងមានវិធីនានាបែបណានៅពេលការបង្កើតទំព័ររបស់អ្នកបានខ្លាយជាស្ពានបំផ្លាញអ្នកមិនដឹងអីនិងមិនមានកំហុសដោយខ្ញុំគិតថាបង្ហោះមិនទទួលខុសត្រូវនឹងចប់ហើយស្រួលម្ល៉េះអ្វីជាគំនិតក្នុងការបង្កើត Page នឹងឡើងមានបំណងអ្វីសំណួរទី4សួរថាអ្នករាល់គ្នាដែលចូលរួមអត់មានរបស់មួយដុំខ្ញុំចង់និយាយពីរបស់មួយដុំដែលមានវត្តមាននៅក្នុងក្បាលរបស់អ្នកបានចេះតែហ៊ានមិនប្រមាណខ្លួនកុំបណ្តោយឲ្យការលេងសើចរបស់អ្នកមកសម្លាប់មនុស្សដែលមិនមានកំហុសនេះធ្លាក់មកខ្ញុំផ្លូវចិត្តខ្ញុំរឹងមាំព្រោះខ្ញុំដឹងថាខ្ញុំជាអ្នកណាឲ្យប្រកាសខ្ញុំចេះគ្រប់គ្រងអារម្មណ៍ចូលបើធ្លាក់លើអ្នកផ្សេងមានផ្លូវចិត្តខ្សោយជាងនឹងគាត់អាចនឹងគិតខ្លីធ្វើអ្វីដែលមិនល្អចំពោះខ្លួនឯងទៅអ្នកសប្បាយអមែនហើយអ្វីក៏ចោលមិនស្ៀតម្លេះហើយអ្វីក៏អាត្មានិយមម្លេះអ្នកទាំងអស់គ្នាពិតជាក្លាហានណាស់ខ្ញុំសូមសរសើរអស់ពីបេះដូងអ្នកហ៊ាននិយាយហួសពីអ្វីដែលអ្នកគិតថាអ្នកមានខ្ញុំមានសូនីតាជាតារាសម្តែងនិងអ្នកជំនួយម្នាក់មានមុខរបរអាជីពត្រឹមត្រូវដែលត្រូវបានប្រជាពលរដ្ឋខ្មែរឲ្យរហ័សនាមថារិទ្ធនីក្រមាខ្ញុំមានវត្តមាននៅក្នុងសង្គមសិល្បៈនេះ10ឆ្នាំមកហើយសម្រាប់អ្នកគ្រប់គ្រងខ្ញុំដឹងច្បាស់ហើយថាអ្វីដែលជាកោចំហជាតម្លៃជីវិតរបស់ខ្ញុំចំពោះការងារអាជីពមួយនេះអ្វីដែលខ្ញុំមានមកដល់ថ្ងៃនេះសុទ្ធសឹងចេញពីការខំធ្វើការទាំងអស់ This is all hard work កុំមកចោទខ្ញុំនេះឬនោះទាំងអ្នកមិនមែនជាខ្ញុំខ្ញុំជាតារាសម្តែងមែនពិតតែខ្ញុំមិនសម្ដែងជាមួយជីវិតពិតរបស់ខ្ញុំទេខ្ញុំមិនបានសម្ដែងជាតួកំប្លែងជាមួយអ្នកទាំងអស់គ្នាទេហើយរឿងរបស់អ្នកដែលបានសរសេរនោះមិនកំប្លែងលេងទេតែជាវិនិច្ឆ័យកម្មមួយចំពោះសង្គមរបស់យើងខ្ញុំសំទោសមែនតើដែលខ្ញុំមិនមានពេលចូលរួមឆ្លើយឆ្លងជាមួយអ្នកទាំងអស់គ្នាឡើយព្រោះខ្ញុំមិនមានពេលបង្ករឿងបំពល់សង្គមដូចអ្នករាល់គ្នាសូមឲ្យវគ្គដែលសរសេរវត្តមានខ្ញុំសូមចាប់ត្រឹមនេះតែបើអ្នកមិនបញ្ចប់ទេអ្នកណាមួយដែលនៅតែក្លាហានចោទទម្លាក់បរិហាគេនាងខ្ញុំដោយប្រើប្រាស់ឈ្មោះឬចូលមកខមមិនចូលមកសរសេរដាក់រូបនាងខ្ញុំនោះខ្ញុំសូមឲ្យឈ្មោះថានាងកន្លាតឬពួកកន្លាតប្រភេទសត្វរស់បានតែរស់តែរស់គ្មានប្រយោជន៍អ្វីសោះហើយស្អុយគ្មានអនាម័យហើយលើសពីនឹងទៀតខ្ញុំនឹងចាត់វិធានការតាមច្បាប់កុំចេះតែហ៊ានលេងជាមួយតម្លៃនិងជីវិតរបស់អ្នកដទៃបើអ្នកមិនដឹងការពិតអូមួយទៀតចំពោះសំណួរមួយទៀតសួរថាយករបស់គេហើយបានមិនដែរបង្ហាញមុខដៃគូស្នេហាសោះខ្ញុំចង់ប្រាប់ថាខ្ញុំជាបុគ្គលសាធារណៈមែនជាតារាសម្តែងមែនតែខ្ញុំមិនសម្ដែងជាមួយជីវិតពិតរបស់ខ្ញុំទេសូមនិយាយម្ដងទៀតជីវិតស្នេហារបស់ខ្ញុំជាជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំនិងដៃគូខ្ញុំពីអ្នកខ្ញុំស្រឡាញ់គ្នាមិនចាំបាច់ត្រូវតែបង្ហោះដែលប្រាប់គេឯងនោះទេបានថាយើងស្រឡាញ់គ្នាឬក៏ដើម្បីបង្ហាញថាខ្ញុំពិតជាមិនយករបស់គេមែនខ្ញុំមានសិទ្ធិលើការសម្រេចចិត្តរបស់ខ្ញុំតែខ្ញុំមិនបានបំផ្លាញរំលោភសិទ្ធិបុគ្គលណាមួយឡើយចំពោះអ្នកវិភាគពិតអរគុណចំពោះការគាំទ្រអនុស្រឡាញ់អរគុណដែលតែងតែនៅជាមួយខ្ញុំរហូតមកដោយសេចក្តីគោរពពីសូនីតាសាចុងក្រោយសុនស្រីពេជ្រហតមីថាជីវិតគូរបស់នាងបានដើរផ្លូវបំបែកមែនទែនហើយបើទោះបីមានការនិយាយពីការចែកផ្លូវរវាងនាងនិងស្វាមីក៏ពិតមែនតែសុនស្រីពេជ្រនៅតែរក្សាភាពស្ងប់ស្ងាត់ដោយមិនបានចេញមុខបកស្រាយអ្វីឡើយប៉ុន្តែថ្មីៗនេះមានការចាប់អារម្មណ៍ក្រោយពីតារាចម្រៀងរូបនេះបាននិយាយពាក្យឃ្លាដែលហាក់បញ្ជាក់ថាចំណងអាពាហ៍ពិពាហ៍របស់នាងដើរដល់ផ្លូវបំបែកសុនស្រីពេជ្រតែបង្ហាញភាពរឹងមាំក្នុងការមើលថែកូនតូចៗទាំងពីររបស់នាងបើទោះបីជានាងទៅសម្រាប់កូនប្រមាណជាង1ខែក៏ពិតមែនតែនាងបានចិញ្ចៀនក៏ដូចជាបង្កើតរបបបន្តបន្សំជាច្រើនដើម្បីចិញ្ចឹមកូនទាំងពីរហើយអ្វីដែលចាប់អារម្មណ៍ថ្មីៗនេះសុនស្រីពេជ្របានបញ្ជាក់ច្បាស់ៗថាសូមឲ្យ3អ្នកម៉ែកូនយើងជួបតែរឿងល្អៗមានលាភជ័យសុខភាពល្អសូមសុខសប្បាយគ្រប់ពេលក្នុងនោះក៏មានការសួរបញ្ជាក់ពីមិត្តភ័ក្តិក្នុង Facebook ថាតើ3អ្នកនឹងទេសុនស្រីពេជ្រតបថា3អ្នករយៈពេល3ខែហើយបងហើយក៏បន្ត3អ្នករហូតទៅអើយដោយការលើកឡើងរបស់សុនស្រីពេជ្រក៏កាន់តែច្បាស់ថានាងនិងស្វាមីអាចចែកផ្លូវគ្នាមែនទែនហើយមិនមែនជាលើកទី1ទេកន្លងមកសុនស្រីពេជ្រក៏ធ្លាប់ជួបការបែកបាក់ជាមួយគូដណ្ដឹងដែលជាមន្ត្រីរាជការម្ដងរួចហើយក្រោយមកនាងក៏បានជួបជាមួយស្វាមីលោកតិចសុកជាដែលជាអ្នកជំនួញក្រោយពីរួមរស់ជាមួយគ្នានិងទទួលបានចំណងដៃកូនស្រីមួយសុនស្រីពេជ្រនិងស្វាមីក៏បានរៀបការតាមប្រពៃណីខ្មែរដែរកាលពីចុងខែតុលាឆ្នាំ2019កន្លងទៅហើយពេលនេះនាងក៏បានសម្រាលបានកូនប្រុសទី2ម្នាក់ទៀតតែគូអស្ដាយមើលទៅចំណងស្នេហ៍របស់នាងនិងស្វាមីហាក់មិនបានសមប្រកបសោះផុនសុដេលីស្លៀកពាក់សមសួនល្អល្អះចំណែក caption ក៏បង្កប់ន័យជ្រៅតារាសម្ដែងផុនសុដេលីកំពុងទទួលបានពាក្យកោតសរសើរពីសំណាក់ទស្សនិកជនបន្ទាប់ពីនាងរំលេចខ្លួនក្នុងសម្លៀកបំពាក់បែបប្រពៃណីខ្មែរយ៉ាងសមសួនស្រស់ស្អាតបំផុតជាមួយអាវដៃប៉ិតស្មាសំពត់បត់ក្រឡាកោងវែងពណ៌បៃតងចាស់ស៊ីគ្នាម៉ាច់ជាមួយសាច់សខ្ចីស្នាមញញឹមទន់ភ្លន់បែបនារីខ្មែរ
ក្រៅពីបង្ហោះរូបថតស្លៀកឈុតប្រពៃណីយ៉ាងសមសួនបង្ហាញសម្រស់ស្អាតផូរផង់ជានារីខ្មែរនៅលើបណ្ដាញសង្គមអ្នកម៉ាកសម័យថ្មីផុនសូដាលីសក៏បានធ្វើឲ្យមហាជនចាប់អារម្មណ៍លើរូបនាងកាន់តែខ្លាំងបន្ទាប់ពីនាងបានភ្ជាប់នៅ caption វែងបង្កប់អត្ថន័យជ្រាលដែលបង្ហាញនូវគំនិតអប់រំលើកទឹកចិត្តឲ្យមនុស្សស្រីដូចគ្នាមានភាពរឹងមាំចេះតស៊ូក្នុងជីវិតដែលចេញពីភាពល្ងង់ខ្លៅផុនសូដាលីសបានរៀបរាប់ថាមនុស្សស្រីដែលរឹងមាំពិតគឺនាងមានចិត្តដាច់ស្រេចមិនអឡោះអាល័យមិនងប់ងល់ជាមួយនឹងមនោសញ្ចេតនាបែបល្ងង់ខ្លៅនាងហ៊ានចាក់ចេញនាងហ៊ានទទួលយកការពិតហើយបើកចិត្តឲ្យទូលាយហ៊ានរស់នៅដោយខ្លួនឯងនេះហើយជាភាពរឹងមាំនិងចំណុចខ្លាំងរបស់នាងមិនមែនអាងអីយំអាងអីសំងំឈឺចាប់ខូចចិត្តស៊ូទ្រាំហើយគិតថាខ្លួនឯងរឹងមាំមានកម្លាំងគ្រប់គ្រាន់ក្នុងការរបរងគ្រប់យ៉ាងនោះឡើយបាត់ថ្មីស្រឡាញ់ BTS ពេញបេះដូងចេញភ្លាមទូការីគុណយ៉ាងចាស់ដៃបុរះហេខ្ញុំជួយយ៉ាងនេះព្រោះខ្ញុំ fan BTS ផ្លាតកម្ម Sunday តើតែបញ្ចេញវីដេអូបាត់ចម្រៀងថ្មីក្តៅក្តៅមានចំណងជើងថាស្រឡាញ់ BTS ពេញបេះដូងបកស្រាយដោយតារាចម្រៀងថ្មីកញ្ញាម៉ានីតាគ្រាន់តែចេញភ្លាមមិនបានប៉ុន្មានម៉ោងផងត្រូវមហាជនរីគុណយ៉ាងចាស់ដៃតែម្ដងបាត់ថ្មីមួយបាត់នេះគឺមានអត្ថន័យនិយាយអំពីយុវតីម្នាក់ជាអ្នកគ្រប់គ្រងក្រុមតារាចម្រៀងប្រុស BTS ខ្លាំងមិនថានាងធ្វើអ្វីក៏តែងតែស្ដាប់បាត់ក្រុម K-pop មួយនេះតើតែត្រូវម៉ែជេក្តៅយ៉ាងណាមិញមហាជនមានការមិនពេញចិត្តត្រង់ថាផលិតកម្មគូណាចេញបាត់ថ្មីឲ្យតាក់ទងនឹងពិធីបំជុំបន់វិញទៅត្រឹមត្រូវមិនគូណារដូវកាលបានមកដល់បែរជាផលិតបទចម្រៀងនិយាយពីក្រុម K-pop ទៅវិញដោយឡែកបើក្រឡេកទៅមើលក្រុមអ្នកគាំទ្រ BTS វិញក៏ពួកគេមិនសូវជាពេញចិត្តអត្ថន័យបទនេះឡើយព្រោះហាក់បង្ហាញថាពួកគេត្រូវម្ដាយជេរពេលស្ដាប់បទ Idol របស់ខ្លួននោះបទចម្រៀងនេះដែរគ្រាន់តែចេញព្រាមមិនដល់3ម៉ោងផងនោះមានអ្នកបញ្ចេញមតិដល់ទៅជាង4000អ្នកនិងចែករំលែករាប់ពាន់ដងបង្ហាញពីការមិនពេញចិត្តបទមួយនេះតារាស្រីតែវណតផលណាត់សង្សារថ្មីទៅដើរលេងជួបជុំមិត្តភ័ក្តិយ៉ាងផ្អែមល្ហែមតារាស្រីថៃជួបមុខ5ដួងដែលគេស្គាល់ច្បាស់ថាពួកគេគឺជាមិត្តសម្រាញ់នឹងគ្នាគឺតែវតើយមីនម៉ែតនិងម៉ែវបានណាត់គ្នាទៅកំសាន្តនៅតំបន់សមុទ្រចាយជីវិតហាយសូយ៉ាងរីករាយបំផុតដើម្បីរឹតបន្តឹងចំណងមិត្តភាពឲ្យកាន់តែល្អអុកល្អិនរឿងដែលគួរឲ្យចាប់អារម្មណ៍ពួកគេម្នាក់ៗមិនមែនទៅតែម្នាក់ឯងនោះទេប៉ុន្តែបើសង្កេតតាមរូបថតក៏ដូចជាវីដេអូដែលពួកគេបានបង្ហោះលើ IG Story ឃើញថាពួកគេក៏បានបណ្ដើរសង្សាសទៅម្នាក់មួយគូយ៉ាងត្រសងផងដែរចាប់តាំងពីតារាស្រីតែវណតផលតាក់ទងស្រឡាញ់គ្នាជាមួយសិទ្ធិប្រណៃមកគេឧស្សាហ៍ឃើញនាងដំសង្សារថ្មីរូបនេះទៅជួបស្និទ្ធស្នាលនឹងមិត្តសម្លាញ់4នាក់ទៀតញឹកញាប់គួរឲ្យកត់សម្គាល់ដើម្បីឲ្យពួកគេស្គាល់គ្នាកាន់តែច្បាស់ទៀងស្អាតទៀបពូកែបៃហ្វុនខ្លះជាអ្នកបញ្ចូលសម្លេងឲ្យតួអង្គមូឡាននៅប្រទេសថៃតិចឬច្រើនជាជាក់ថាប្រិមិត្តដែលនិយមតាមដានរឿងភាគថៃប្រកាសជាបានស្គាល់តារាសម្ដែងដែលពោពេញទៅដោយទេពកោសល្យគឺកញ្ញាបៃហ្វុនច្បាស់ដោយកន្លងមកតារាស្រីរូបនេះបានបង្ហាញខ្លួនក្នុងខ្សែភាពយន្តខ្នាតធំនិងខ្សែភាពយន្តភាគជាច្រើនហើយរឿងដែលនាងសម្ដែងនីមួយនីមួយសុទ្ធសឹងតែទទួលបានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនទន្ទឹមនឹងភាពប៉ិនប្រសប់ក្នុងវិស័យកុនបៃហ្វុនមិនមែនចេះត្រឹមតែសម្ដែងមួយមុខទេប៉ុន្តែនាងក៏មានទេពកោសល្យផ្នែកបញ្ចូលសម្លេងផងដែរទូយ៉ាងក្នុងខ្សែភាពយន្តខ្នាតធំមូឡានដែលកំពុងល្បីល្បាញខ្លាំងនៅក្នុងស្រទាប់ទស្សនិកជនហើយប្រទេសថៃបានទិញសិទ្ធិយកទៅចាក់ផ្សាយនៅក្នុងប្រទេសខ្លួនដែរនោះត្រូវបានគេដឹងថាអ្នកបញ្ចូលសម្លេងនៅក្នុងប្រទេសថៃគឺជាតារាស្រីបៃហ្វុនការបង្ហាញសមត្ថភាពថ្មីរបស់តារាស្រីបៃហ្វុនបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលនិងលើកសរសើរថាតារាស្រីរូបនេះមិនត្រឹមតែស្អាតទេចំណេះដឹងទេពកោសល្យមានពេញខ្លួនតែម្ដងភ្ញាក់ផ្អើលខ្លាំងទោះប្រុសរឿងផ្កាយព្រឹកបែកបាក់ប្រពន្ធក្រោយរៀបការជិត2ឆ្នាំតារាសម្ដែងជើងចាស់សុនរាមដែលគេស្គាល់ថាជាតួប្រុសក្នុងរឿងភាគថៃដ៏ល្បីល្បាញផ្កាយព្រឹកបានប្រកាសក្តែងក្តាយនៅលើគណនី Instagram ផ្លូវការរបស់លោកថាលោកនិងអតីតភរិយាបានលែងលះគ្នាតាំងពីដើមឆ្នាំ2020មកម្ល៉េះតារាប្រុសសុនរាមបានបង្ហាញលិខិតលែងលះដែលមានចុះហត្ថលេខាត្រឹមត្រូវបង្ហោះលើ IG ផ្ទាល់ខ្លួនព្រមទាំងបានរៀបរាប់ក្នុងន័យថាលោកនិងភរិយាបានលែងលះគ្នាដាច់ស្រេចហើយហើយអ្នកទាំងពីរក៏មិនបានរួមរស់ជាមួយគ្នាទៀតដែរ
ដូច្នេះបើសិនជាមានអ្នកណាចង់ជួបអតីតភរិយាលោកពាក់ព័ន្ធនឹងរឿងមុខជំនួយឬក៏ផ្សេងផ្សេងសូមតាក់ទងទៅនាងផ្ទាល់ចុះក្រោយការបង្ហោះរបស់តារាសម្ដែងវ័យ47ឆ្នាំសនរាមបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះពួកគេទាំងពីរបានចុះសម្បត្តិអភិបាលដោយស្ងាត់ស្ងាត់ជាមួយគ្នាកាលកំឡុងខែកញ្ញាឆ្នាំ2018ដែលពួកគេទទួលបានដំណក់ឈាមកូនស្រីដ៏ស្រស់ស្អាតម្នាក់ទៀតផងតែយ៉ាងណាតារាសម្ដែងប្រជាចាស់ខាងលើបានបញ្ជាក់ថាអ្នកទាំងពីរនៅតែជាឪពុកម្ដាយផ្ដល់ភាពកក់ក្ដៅឲ្យកូនស្រីដូចដើមបន្តពីបានទស្សនាព័ត៌មានកំសាន្តនៅក្នុងសប្តាហ៍នេះជាបន្តខ្ញុំបាទសូមអរវាយអារម្មណ៍ប្រិមិត្តទៅតាមដានព័ត៌មានផ្លាច់ផ្លាច់ជុំវិញពិភពលោកវិញម្ដងចង់ដឹងថាតើមានរឿងរ៉ាវអ្វីខ្លះដែលគួរឲ្យចាប់អារម្មណ៍សូមរីករាយទស្សនាទាំងអស់គ្នាដូចតទៅឆ្មាខ្មៅជាចាំសរកំពុងល្បីល្បាញខ្លាំងលើបណ្ដាញសង្គម Instagram Cornelius Cornbread ជាឆ្មាប្រភេទ Bombay មកពី Colombia សហរដ្ឋអាមេរិកបានក្លាយជាតារាលើបណ្ដាញសង្គម Instagram ដែលសារតែវាមានភាពទាក់ទាញគួរឲ្យស្រឡាញ់ជាងឆ្មាដទៃត្រង់មានស្នាមពណ៌សលើថ្ងាសរបស់វាដែលមើលទៅដូចជាចិញ្ចើមពណ៌សបើតាម Karen Mallet ជាគ្រូបង្រៀនចូលនិវត្តន៍ម្នាក់រួមទាំងជាម្ចាស់ឆ្មាមួយក្បាលនេះបាននិយាយថាCornelius មានរោមពណ៌សត្រង់ថ្ងាសបែបនេះតាំងពីតូចមកម្ល៉េះនៅពេលនោះវាមិនសូវមានរោមនៅត្រង់កន្លែងចន្លោះភ្នែកនិងត្រចៀកហើយរោមពណ៌សបានចាប់ដុះឡើងមើលទៅដូចជាចិញ្ចើមទោះជាយ៉ាងណាក៏ដោយយើងមិនច្បាស់ដែរទេថាចិញ្ចើមសរបស់វាអាចមានការតាក់ទងធ្វើឲ្យភ្នែករបស់វាមើលទៅរាងធ្លាក់ខុសក្រោមដែលប្រៀបដូចជាវាកំពុងការຕົកបែបនេះឬក៏យ៉ាងណានោះឡើយប៉ុន្តែចំណុចប្លែករបស់ Cornelius នេះបានធ្វើឲ្យវាទទួលបានការគាំទ្រនិងស្រឡាញ់ពីសំណាក់អ្នកលេងបណ្ដាញសង្គមជាច្រើនគ្រប់តែឃើញមន្ទីរពេទ្យព្យាបាលមនុស្សសត្វតែមន្ទីរពេទ្យមួយនៅអូស្ត្រាលីនេះគឺសម្រាប់ព្យាបាលតុក្កតាមន្ទីរពេទ្យមួយកន្លែងនៅក្នុងប្រទេសអូស្ត្រាលីត្រូវបានស្គាល់ថាជាមន្ទីរពេទ្យសម្រាប់ជួសជុលកូនតុក្កតាតូចៗដែលមានការបាក់បែកឬខូចត្រង់ផ្នែកណាមួយនៃរាងកាយចំពោះការវះកាត់ជួសជុលលើតុក្កតាទាំងឡាយគឺធ្វើឡើងដោយលោក Geoff Chapman ដែលជាម្ចាស់ស្នងតំណែងទី3លើមន្ទីរពេទ្យនេះចាប់តាំងពីបើកដំណើរការក្នុងឆ្នាំ1913លោក Geoff និងក្រុមការងាររបស់លោកបានធ្វើការជួសជុលតុក្កតាប្រមាណជាង3លានឯណោះលោកបាននិយាយថាពួកយើងគឺស្ថិតក្នុងចំណោមមនុស្សតិចតួចដែលអាចធ្វើការងារនេះការជួសជុលតុក្កតាខូចខោចចាស់គឺមិនមែនមានមនុស្សគ្រប់គ្នាសុទ្ធតែអាចធ្វើបាននោះទេក្នុងឆ្នាំ2014មន្ទីរពេទ្យមួយនេះមានទីតាំងនៅភាគខាងត្បូងក្រុងស៊ីដនីដែលមានចំនួនគ្រូពេទ្យសរុបទាំងអស់12នាក់ដូចជាក្រុមគ្រូពេទ្យព្យាបាលមនុស្សបុគ្គលិកនៅទីនោះមានជំនាញរៀងៗខ្លួនរាប់គិតពីផ្នែកភ្នែកតួខ្លួននិងសក់តាមស្ដាប់មើលទៅកន្លែងនេះដូចជាគួរឲ្យស្រស់ស្អាតនិងរីករាយណាស់ដែលតែងតែជួសជុលតុក្កតាចាស់ចាស់ប៉ុន្តែធៀបពិតទស្សនវិជ្ជានៅខាងក្នុងនោះគឺគួរឲ្យខ្លាចបំផុតបើតាមសារព័ត៌មានបានឲ្យដឹងថាមន្ទីរពេទ្យតុក្កតាមួយនេះគឺទទួលបានភាពជោគជ័យខ្លាំងនៅអំឡុងសង្គ្រាមលោកលើកទី2ដែលសារតែនៅពេលនោះច្បាប់នាំទំនិញចូលគឺមានការរឹតបន្តឹងដូចនេះការចំណាយចង់ទិញតុក្កតាថ្មីគឺមានការពិបាកខ្លាំងបំផុតហេតុនេះហើយដោយគ្មានជំរឿមនុស្សចំនួននោះមានតែយកតុក្កតាចាស់ចាស់ដែលខូចយកទៅជួសជុលដើម្បីបំពេញតម្រូវការកូនកូនរបស់ខ្លួនម្ចាស់មន្ទីរពេទ្យតុក្កតាលោក Geoff បាននិយាយថាឪពុករបស់ខ្ញុំរស់នៅឆ្លងកាត់សម័យកាលសង្គ្រាមនោះហើយពេលនោះគឺជាពេលដែលមន្ទីរពេទ្យមានការមមាញឹកខ្លាំងបំផុតនៅពេលដែលមមាញឹកខ្លាំងនោះមន្ទីរពេទ្យមានបុគ្គលិកចំនួន70នាក់និងការិយាល័យចំនួន6បច្ចុប្បន្នអតិថិជនភាគច្រើនដែលមកមន្ទីរពេទ្យគឺជាស្ត្រីចំណាស់ហើយនឹងតាយាយដែលត្រូវការជួសជុលតុក្កតាឲ្យចៅចៅរបស់គាត់លោក Geoff បានបន្ថែមថានៅពេលអ្នកទាំងនោះនៅក្មេងពួកគាត់មានតុក្កតាតែមួយប៉ុណ្ណោះមិនងាយស្រួលបានថ្មីថ្មីភ្លាមភ្លាមតាមហាងដោយសពថ្ងៃនេះទេអញ្ចឹងហើយសម្រាប់ពួកគាត់តុក្កតាទាំងនេះគឺមានន័យខ្លាំងណាស់បើទោះជាបច្ចុប្បន្នខាងមន្ទីរពេទ្យមានការមមាញឹកដូចមុនប៉ុន្តែពួកគេនៅតែទទួលបានការពឹងឲ្យជួសជុលចន្លោះប្រមាណពី200តុក្កតាក្នុងមួយសប្តាហ៍ដែរថ្មីថ្មីនេះគេបានឃើញប្រព័ន្ធផ្សព្វផ្សាយសង្គមនៅប្រទេសម៉ាឡេស៊ីបានចែកចាយនៅคลิปវីដេអូខ្លីៗគួរឲ្យតក់ស្លុតមួយដែលបង្ហាញឲ្យឃើញពីសកម្មភាពក្មេងប្រុសស្រីមួយក្រុមមានគ្នាប្រមាណ4នាក់បានងូតនឹងហែលទឹកលេងយ៉ាងសប្បាយជាមួយនឹងក្រពើនៅក្នុងទឹកទន្លេមួយកន្លែងមើលទៅដូចជាមិត្តស្និទ្ធស្នាលនឹងគ្នាក្នុងវីដេអូនោះត្រូវបានគេដឹងថាមានប្រភពចេញពីរដ្ឋសាបានៃប្រទេសម៉ាឡេស៊ីដែលថតបាននៅសកម្មភាពក្មេងជិតក្លាហាន4នាក់មានស្រីមានប្រុសកំពុងហែលទឹកទន្លេលេងយ៉ាងសប្បាយនិងយ៉ាងល្អល្អិនជាមួយនឹងសាក្រពើមួយក្បាលដែលមានប្រវែងនិងអាយុស្របា
លនឹងពួកគេមើលទៅដូចជាបងប្អូននិងដូចជាសត្វចិញ្ចឹមដូចនោះដែរទោះជាយ៉ាងនេះក្តីអ្នកដែលបានឃើញពីសកម្មភាពនេះបានលើកឡើងថាមិនគួរលេងចិត្តស្និទ្ធជាមួយនឹងសត្វក្រពើបែបនេះឡើយព្រោះវាជាប្រភេទសត្វទឹកដ៏សាហាវស៊ីសាច់ស្រស់ជាអាហារនិងជាសត្វមិនគួរឲ្យទុកចិត្តបាននោះទេបើប្រហែលអាចនឹងមានគ្រោះថ្នាក់ដល់ជីវិតយោងតាមគេហទំព័រ World of Birds បានឲ្យដឹងដែរថាវីដេអូឃ្លីបនេះត្រូវបានថតដោយឪពុករបស់ក្មេងម្នាក់ដែលកំពុងហែលទឹកលេងជាមួយសត្វក្រពើនោះសកម្មភាពបែបនេះដែរត្រូវបានអ្នកលេងបណ្ដាញសង្គមស្ដីបន្ទោសនិងដាក់បន្ទុកដល់បុរសជាឪពុករូបនោះយ៉ាងខ្លាំងដែលបានបណ្ដោយឲ្យក្មេងៗលេងជាមួយសត្វក្រពើបែបនេះស្ត្រីម្នាក់កើតមកមានម្រាមដៃ12និងម្រាមជើងរហូតដល់19ស្ត្រីជនជាតិឥណ្ឌាម្នាក់បានកើតមកជាមួយម្រាមជើង19និងម្រាមដៃ12បាទទំនាយប្រាប់ថាអ្នកជិតខាងរើអាងនាងនឹងចាប់នាងថាជាថ្មប់លោកស្រីគូម៉ានាយ៉ាក់មានវ័យ63ឆ្នាំបានកើតមកជាមួយភាពមិនប្រក្រតីលើកាយសម្បត្តិរបស់នាងដែលធ្វើឲ្យនាងមានម្រាមដៃនិងម្រាមជើងលើសធម្មតាហួសប្រមាណបាទតាមសារព័ត៌មានក្នុងតំបន់បានបញ្ជាក់ថាគាត់កំរចាក់ចេញពីក្នុងផ្ទះដែលនៅក្នុងស្រុកកាន់ចាមនៃរដ្ឋអូឌីស៊ីណាព្រោះមនុស្សជាច្រើនបានអង្គគាត់តាមពិតទៅគាត់អាចនឹងត្រូវបានព្យាបាលតាំងពីប្រមាណឆ្នាំមុនមកម្ល៉េះប៉ុន្តែដោយសារតែក្រុមគ្រួសារគាត់មិនមានថវិកាគ្រប់គ្រាន់ទើបរហូតមកទល់បច្ចុប្បន្នគាត់ត្រូវរស់នៅជាមួយពាក្យសម្ដីមាក់ងាយពីអ្នកជំនាញខ្លួនរហូតឃុំខ្លួនឯងក្នុងផ្ទះដើម្បីគេចពីមនុស្សខាងក្រៅបាទនេះគឺជាវគ្គទី4ហើយនៅក្នុងកម្មវិធីសិទ្ធិមនុស្សរបស់ Popular Magazine ដោយដែលបានសន្យាអញ្ចឹងថានៅក្នុងវគ្គនេះគឺខ្ញុំបាទនឹងនាំអារម្មណ៍ប្រិមិត្តទៅទស្សនាកំសាន្តនៅតាមតំបន់នានាក្នុងប្រទេសកម្ពុជាដោយនៅក្នុងសប្តាហ៍នេះហាក់ប្លែកខុសពីសប្តាហ៍មុនបន្តិចដោយខ្ញុំបាទនឹងនាំប្រិមិត្តទៅបានស្គាល់នៅផ្លូវ6កន្លែងនៅកម្ពុជាដែលមានទេសភាពតាមដងផ្លូវគឺស្អាតខ្លាំងតែម្ដងចង់ដឹងថាតើផ្លូវទាំង6កន្លែងនោះមានផ្លូវអ្វីខ្លះនោះសូមទស្សនាជាបន្តបន្ទាប់ដូចតទៅផ្លូវ6កន្លែងនៅកម្ពុជាបាត់បែនវែងអន្លាយកាត់ព្រៃភ្នំគួយគុនមិនចេះចិនណៃតាមដងផ្លូវទៅកាន់បណ្ដាខេត្តឬទៅកាន់តំបន់ទេសចរនានានៅក្នុងប្រទេសកម្ពុជាសុទ្ធតែមានទិដ្ឋភាពនិងសម្រស់ទាក់ទាញក្រសែភ្នែកអ្នកដំណើររៀងៗខ្លួនដល់ឡែកនៅថ្ងៃនេះប្រជាប្រិយសូមបង្ហាញផ្លូវ6ខ្សែល្បីល្បាញខ្លាំងមានសម្រស់ស្រស់ស្អាតខ្លាំងទាក់ទាញបេះដូងអ្នកដំណើរឲ្យលង់នឹងសម្រស់ធម្មជាតិគួយគុនមិនចេះចិនណៃ1. ផ្លូវទៅស្រុកវាលវែងខេត្តពោធិ៍សាត់ផ្លូវនេះមានប្រវែងសរុប180គីឡូម៉ែត្រពីផ្លូវប្រសពផ្លូវជាតិលេខ5រហូតដល់ភ្នំក្រវ៉ាញ់ទីរួមស្រុកវាលវែងថ្មដាខេត្តពោធិ៍សាត់ព្រំដែនកម្ពុជាថៃខេត្តត្រាតផ្លូវនេះជាសរសៃឈាមសេដ្ឋកិច្ចមួយយ៉ាងសំខាន់សម្រាប់ការតភ្ជាប់ទំនាក់ទំនងសហរណ្ឋកម្មផ្ទៃក្នុងក៏ដូចជាការសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋបានងាយស្រួលនិងឆាប់រហ័សព្រមទាំងរួមចំណែកដល់ការប្រែក្លាយជាតំបន់សក្តានុពលផ្នែកកសិកម្មពិសេសតំបន់ដាច់ស្រយាលជាប់ព្រំដែនកម្ពុជាថៃដែលអាចតភ្ជាប់មកកាន់ទីប្រជុំជនបានយ៉ាងងាយស្រួលផ្លូវមួយខ្សែដ៏វែងអនឡាញនេះសាងសង់ឡើងដោយពុះជ្រែកកាត់ព្រៃភ្នំឡើងចំណោតចុះចំណោតកាច់កង់បត់បែនប្រៀបបីដូចជាអន្ទងអាំងនៅអមសងខាងផ្លូវមានព្រៃឈើខៀវស្រងាត់ដាច់កន្ទុយភ្នែកដែលបង្កើតឲ្យទៅជាសម្រស់ផ្លូវមួយខ្សែនេះកាន់តែស្រស់ស្អាតទ្វេឡើង2ផ្លូវទៅកាន់ប្រាសាទអង្គរវត្តក្រឡេកមកមើលទិដ្ឋភាពតំបន់ដ៏អច្ឆរិយៈលើដែនដីខេត្តសៀមរាបឯនេះវិញកំពុងបង្អួតសម្រស់ទៅកាន់ទេសចរជាតិនិងអន្តរជាតិឲ្យត្រជាក់ភ្នែកគយគន់ព្រៃព្រឹក្សាខៀវខ្ចីចោលមកលុបត្រឈឹងត្រឈៃនាំឲ្យចិត្តសប្បាយរីករាយពេកក្រៃប្រសិនបើប្រិមិត្តបានទៅជិះកង់នៅតាមផ្លូវទៅកាន់ប្រាសាទអង្គរនិងប្រាសាទផ្សេងៗទៀតនារដូវវស្សានេះពិតជាមិនខុសបំណងនោះឡើយ3ផ្លូវទៅខេត្តមណ្ឌលគិរីខេត្តមណ្ឌលគិរីជាទីប្រាថ្នារបស់មនុស្សគ្រប់រូបព្រោះតែសក្តានុពលទេសចរដ៏ល្អឯងគ្រប់ដណ្ដប់ដោយព្រៃភ្នំខៀវខ្ចីប្រកបដោយអាកាសធាតុដ៏ត្រជាក់មិនថាអ្នកបានទៅដល់ទឹកដីនេះនៅក្នុងរដូវណាក៏ដោយក៏អ្នកនៅតែអាចទទួលបាននូវទិដ្ឋភាពដ៏ស្រស់ស្អាតប្លែកៗប្រសិនបើអ្នកទៅនៅរដូវរំហើយនោះអ្នកនឹងបានឃើញទិដ្ឋភាពវាលស្មៅដូចជាក្រាលមាសប្រសិនបើអ្នកទៅក្នុងរដូវវស្សានេះអ្នកនឹងត្រជាក់ភ្នែកស្រូបយកនូវអុកស៊ីសែនដ៏ល្អចេញពីព្រៃឈើបៃតងខ្ចីរំលឹកជាទេសភាពដ៏ស្រស់បំព្រងស្អាតជាងរូបគំនូរដែលចេញពីវិចិត្រករដៃឯទៀតផង4ផ្លូវទៅខេត្តកោះកុងចំណែកផ្លូវទៅខេត្តកោះកុងវិញយើងត្រូវធ្វើដំណើរឡើងភ្នំចុះភ្នំបត់បែនតាមជម្រាលភ្នំដែលគ្របដណ្ដប់ដោយព្រៃឈើក្រាស់ខ្មឹកអ្នកនឹងមានអារម្មណ៍ថាលង់ស្នេហ៍នឹងសម្រស់ធម្មជាតិដែលស្រស់ត្រកាលរកពាក្យមកប្រៀបប្រដូចមិនបាននៅពេលដែលអ្នកបានធ្វើដំណើរតាមផ្លូវដែលមានទិដ្ឋភាពប្លែកៗមិនចេះចិនណាយពីមួយកន្លែងទៅមួយកន្លែងអ្នកនឹងមានអារម្មណ៍ថាផ្លូវចម្ងាយរាប់រយគីឡូម៉ែត្រតែធ្វើដំណើរហាក់មួយផ្លេតអ្នកនឹងបានស្រន់សុំឲ្យត្រនិចនីលការនៅថ្មឹងដើម្បីបានឃើញនៅសម្រស់ធម្មជាតិដែលគយគន់មិនចេះឆ្អែតឆ្អន់5ផ្លូវទៅអូសានជាតិព្រះមុនីវងបូកគោ
ប្រសិនបើលោកអ្នកបានធ្វើដំណើរកំសាន្តទៅកាន់តំបន់ទេសចរដ៏ល្បីល្បាញមួយនេះវិញមុខជាជាប់ចិត្តនៅសម្រស់ធម្មជាតិតាមដងផ្លូវគយគន់មិនចេះចិនណៃរយៈកម្ពស់ប្រមាណ1075ម៉ែត្រហាក់ជិះតែមួយផ្លេតព្រោះតែអារម្មណ៍អ្នកហាក់ដិតដាមនឹងសម្រស់តាមដងផ្លូវដ៏វែងអន្លាយបត់បែនតាមជម្រាលភ្នំអមជាមួយព្រៃព្រឹក្សាកំពុងលាស់ត្រួយបៃតងខ្ចីផ្លូវទៅកាន់ឧទ្យានជាតិបូកគោត្រូវបានកសាងឡើងតាំងពីសម័យអាណានិគមបារាំងមកម្ល៉េះលុះដល់សម័យសង្គមរាស្ត្រនិយមក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះបរមរតនកោដ្ឋផ្លូវមួយខ្សែនេះកាន់តែអភិវឌ្ឍបន្ថែមទៀតនិងជាប់រឹងមាំរហូតដល់បច្ចុប្បន្ន6ផ្លូវទៅឧទ្យានជាតិគិរីរម្យចំណែកផ្លូវពុះជ្រែកកាត់ព្រៃភ្នំនៅឯឧទ្យានជាតិគិរីរម្យវិញបានខាបយកបេះដូងអ្នកទេសចរឲ្យជ្រុះនៅទីនោះអស់ហើយជាមួយនឹងអាកាសធាតុដ៏ត្រជាក់ម្លប់ឈើត្រឈឹងត្រឈៃគ្របដណ្ដប់លើដងផ្លូវនាំឲ្យយើងមានអារម្មណ៍ថាកំពុងស្ថិតនៅទីឋានមួយដ៏មនោរម្យរំសាយអស់នូវរាល់ទុក្ខកង្វល់បន្សល់ទុកនៅស្នាមញញឹមពោពេញដោយក្តីសុខផ្លូវចិត្តខុសពីធម្មតាព្រះមេត្តាសកលជនជាទីគោរពនិងជាទីមេត្រីឃើញថាពេលវេលានៅក្នុងកម្មវិធីសិទ្ធិមនុស្សក៏បានមកដល់ទីបញ្ចប់ទៅហើយជាចុងបញ្ចប់នេះខ្ញុំបាទសូមអរគុណជាពិសេសចំពោះព្រះមេត្តាដែលបានតាមដានទស្សនាតាមពីដើមរហូតដល់ចប់យើងនឹងវិលមកជួបគ្នាវិញតាមពេលវេលានៅម៉ោងដដែលខណៈនេះខ្ញុំបាទច័ន្ទតារារិទ្ធរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមជម្រាបលា